ជនការសិក្សាគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ដែលអាចប្រែក្លាយខ្លួនរបស់លោកអ្នកក៏ដូចជាគ្រួសារនិងសង្គមនេះគឺជាប្រសាសន៍របស់លោកបណ្ឌិតលីសុខហេងសាកលវិទ្យាធិការនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងការថ្លែងរបស់លោកបណ្ឌិតលីសុខហេងបែបនេះនៅក្នុងកម្មវិធីមនុស្សធម៌ផ្ដើមចេញពីខ្ញុំចក្រោមប្រធានបទសុខភាពនិងការរស់នៅស្អាតធ្វើឡើងនៅថ្ងៃទី16ខែវិច្ឆិកានៅសាលាបឋមសិក្សានិងអនុវិទ្យាល័យរីប៉ៃចាស្ថិតនៅក្នុងស្រុកកងមាសខេត្តកំពង់ចាមលោកបណ្ឌិតបន្តទៀតថាបើទោះបីជាបងប្អូនជួបការលំបាកយ៉ាងណាក៏ដោយនៅក្នុងជីវភាពរស់នៅរបស់គ្រួសារឪពុកម្ដាយប៉ុន្តែក្មួយៗចៅចៅទាំងអស់គឺត្រូវតែលះបង់ពេលវេលាដើម្បីយកចិត្តទុកដាក់នៅក្នុងការយកចិត្តចាកិច្ចការសិក្សាជារៀនសូត្រជាចម្បងសម្រាប់ថ្ងៃនេះគឺក្នុងនាមសាកលវិទ្យាល័យសូមចូលរួមអបអរសាទរជូនដល់សាលាបឋមសិក្សារីប៉ៃចាដែលបានស្នើសុំយូរមកហើយដល់ក្រសួងអប់រំយុវជននិងកីឡាដើម្បីអនុញ្ញាតបើកជាអនុវិទ្យាល័យហើយនេះក៏ជាហេតុផលមួយដែលបានជំរុញឲ្យក្មួយៗចាប់បងៗដែលអាចសិក្សាចប់ថ្នាក់នៅបឋមសិក្សាបានបន្តការសិក្សានៅអនុវិទ្យាល័យហើយមិនត្រឹមតែអនុវិទ្យាល័យនោះទេក្រោយពីបញ្ចប់នៅបឋមសិក្សាចូលអនុវត្តចូលនៅអនុវិទ្យាល័យក៏ត្រូវតែរៀននៅវិទ្យាល័យទៀតផងដែរជាមួយគ្នានោះលោកបណ្ឌិតកុយកុសលជាទីប្រឹក្សាយុវជនកាកបាទក្រហមកម្ពុជាប្រចាំសាកលវិទ្យាល័យជាតិគ្រប់គ្រងបានមានប្រសាសន៍ថាកម្មវិធីសប្បុរសធម៌នេះបានបង្កើតឡើងក្នុងបំណងជួយសម្រួលដល់ការសិក្សារបស់បងប្អូននិងជួយជំរុញលើកទឹកចិត្តទៅដល់បងប្អូនឲ្យខិតខំប្រឹងប្រែងសិក្សាកាន់តែខ្លាំងឡើងដើម្បីក្លាយខ្លួនជាតំពាំងស្នងឫស្សីដ៏ល្អសម្រាប់សសរទ្រូងនៃប្រទេសជាតិសាកលវិទ្យាល័យជាតិគ្រប់គ្រងពិសេសក្លឹបយុវជនកាកបាទក្រហមប្រចាំសាកលវិទ្យាល័យផ្ទាល់ក៏បានការជួយឧបត្ថម្ភពីអាយដាមបណ្ឌិតសាកលវិទ្យាធិការក៏ដូចគណៈគ្រប់គ្រងនៃសាកលវិទ្យាល័យក្លឹបកាកបាទក្រហមចំនួនទី8បានធ្វើការរៀបចំកម្មវិធីចុះសុខសុខទុកដូចជាការចែកសម្ភារៈសិក្សាដល់សិស្សានុសិស្សពីសាលាបឋមសិក្សាដល់អនុវិទ្យាល័យដែលមានចំនួន800នាក់ហើយនឹងមានសម្ភារៈបំកល់នៅបណ្ណាល័យមួយចំនួនហើយនឹងផ្លាកពាក្យស្លោកតាមដើមឈើក៏ដូចជាឧបត្ថម្ភទៅបណ្ណាល័យនឹងទីចាត់ការហើយនៅនោះក៏មានកូនឈើមួយចំនួនដូចជាមានបេងហើយនឹងកញូង200ដើមបានឧបត្ថម្ភជូនដល់សាលាបឋមសិក្សា5នៅក្នុងគោលដៅនេះតែម្ដងបាទដោយមានការចងល់បង្ហាញទៅផ្ទាល់ពីសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនលីហ៊ុនសែនលោកជាប្រធានកាកបាទក្រហមកម្ពុជាខ្ញុំគិតថានឹងមានបន្តទៅទៀតតាមស្មារតីរបស់យុវជនគឺគាត់ចង់ពង្រីកការផ្សព្វផ្សាយនិងការចែកចាយនេះឲ្យដល់អាដេញខេត្តជ័យខេត្តឆ្ងាយពីរាជធានីបន្តទៅទៀតយើងនឹងព្យាយាមធ្វើបន្តចាត់ទន្ទឹមនឹងនោះយុវជនកាកបាទក្រហមចំនួន3រូបក្នុងចំណោមយុវជនកាកបាទក្រហមកម្ពុជាដែលបានចូលរួមប្រមាណជា30រូបបាននិយាយស្រដៀងគ្នាថានៅថ្ងៃនេះគឺពួកគាត់ចូលរួមនៅស្ម័គ្រចិត្តដើម្បីផ្សព្វផ្សាយការអប់រំសុខភាពអនាម័យដល់បងប្អូនសិស្សានុសិស្សទាំងអស់ឲ្យបានយល់ដឹងនិងថែទាំលើសុខភាពជាដើមសម្រាប់ខ្ញុំគឺខ្ញុំប៉ោងវាសនាយូរតាំងខ្ញុំរៀនអនុវិទ្យាល័យវិទ្យាល័យថាបើសិនមានឱកាសគឺចង់ចូលធ្វើជាយុវជនកាកបាទក្រហមដូច្នេះដល់ពេលខ្ញុំបានចូលរៀនសាកលវិទ្យាល័យខ្ញុំមានពេលវេលាអាចចំណាយពេលវេលាដែលមានតម្លៃរបស់ខ្ញុំក្រៅពីការសិក្សានិងការងាររបស់ខ្ញុំមកចូលរួមការងារជា volunteer កាកបាទក្រហមដូចជាជួយចោះចាយអំណោយដល់បងប្អូនសាធារណជនដែលគាត់មានជីវភាពខ្វះខាតហើយយើងធ្វើការបរិច្ចាគអស់នោះក៏ដូចជាការធ្វើបុណ្យធ្វើទានធ្វើឲ្យចិត្តយើងជ្រះថ្លាហើយសប្បាយចិត្តដែរ
យើងបានឃើញសិស្សប្អូនដែលជាតំពាំងស្នងរស័យរបស់យើងគឺគាត់មានភាពស្និទ្ធស្នាលជាមួយពួកយើងគាត់គិតខំរៀនគឺការងារមនុស្សធម៌មួយនេះគឺវាមានសារៈសំខាន់ខ្លាំងណាស់ចំពោះខ្ញុំទោះបីយើងធ្វើការចំណាយក៏ដូចជានៅកម្លាំងប៉ុន្តែការបញ្ចេញនៅកម្លាំងនេះគឺខ្ញុំពេញចិត្តនឹងទទួលដោយសារទីមួយគឺយើងបានចែករំលែកទៅនៅក្តីស្រឡាញ់ជូនទៅដល់បងប្អូនក៏ដូចជាធ្វើឲ្យគាត់យល់ដឹងក្នុងការថែរក្សានៃសុខភាពក៏ដូចជាអនាម័យខ្លួនប្រាណរបស់គាត់ផងដែរការងារនេះគឺជាការផ្សព្វផ្សាយនៃបទពិសោធន៍ក៏ដូចជាការអប់រំដល់ល្អដល់បងប្អូនហើយមួយទៀតគឺការចង់ជួយការងារដល់សង្គមផ្ទាល់តែម្ដងចាប់តាមកញ្ញាហ្គិចលក្ខណាដែលជាតំណាងឲ្យក្រុមការងារកម្មវិធីសប្បុរសធម៌និងជាសមាជិកយុវជនស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាប្រចាំសាកលវិទ្យាល័យជាគ្រប់គ្រងបាទដឹងថាក្លឹបយុវជនកាកបាទក្រហមកម្ពុជាប្រចាំសាខាវិទ្យាល័យអាជាស្រ័យគឺប្រចាំសាកលវិទ្យាល័យគឺបានបង្កើតឡើងនៅក្នុងកំឡុងឆ្នាំ2010ជាចំនួនទី1ដែលបានរៀបចំនៅរចនាសម្ព័ន្ធទូនីតិយ៉ាងត្រឹមត្រូវសម្រាប់ជួយសម្រួលដល់ការដំណើរការការងារឲ្យបានរលូនតាមផែនការសកម្មភាពដែលថ្នាក់ដឹកនាំបានចង្អុលបង្ហាញរហូតដល់បច្ចុប្បន្ននេះមានចំនួន8ចំនួនរួចមកហើយដែលមានសកម្មភាពមនុស្សធម៌ជាច្រើនហូរហែតាមផែនការដែលបានប្រជុំជារៀងរាល់ខែនោះ